បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតានិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនៅពេលតឡមកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Cambodia Freedom របស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នានឹងបានស្ដាប់និងទស្សនាដែលព័ត៌មាននេះគឺមានចំណងជើងថាធ្វើអញ្ចឹងកាទៀតក្រោយក៏មិនសុំជំនួយពីចែដាណាមិនទាន់ឆ្លើយតបស្រាប់តែចន្លាបង្ហោះសារបែបនេះថាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចិះសៀមអ្នកមួយ Subscribe ពីជានៅរូបកណ្ដឹងដើម្បីទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានថ្មីថ្មីជាបន្តបន្តប្រចាំថ្ងៃបាទសូមតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាការប្រពេថ្មីថ្មីកន្លងទៅនេះទស្សនិកជនភាគច្រើនច្បាស់ជាមិនទាន់ភ្លេចទេថាកញ្ញាលៀងចន្ទឡាដែលជាអតីតផៃខាងនារីធ្លាប់ចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលដល់ល្បីទូទាំងពិភពលោក A Factor Cambodia បាទទោះជាចន្លានាងមិនទទួលបានពានរង្វាន់ក៏ដោយក៏ប្រិយមិត្តសំទោសក៏ប្រជាប្រិយភាពរបស់អតីតបេក្ខនារីរូបនេះនៅតែទទួលបានការគាំទ្រខ្លាំងដដែលពីសំណាក់មហាជនទូទៅមកដល់សពថ្ងៃនេះប្រិយមិត្តក៏បានជ្រាបច្បាស់រួចហើយថាការពេលថ្មីថ្មីនេះចែដាណាបានឡាយវីដេអូស្រាប់តែលៀងចន្លាបានក្រុមមិនលើកឡើងបែបនេះថានាងខ្ញុំលៀងចន្លាសូមអត់ទោសបងស្រីជំទាវប្អូនផងប្អូនចង់លុបផលិតផលរបស់បងហើយម្ដាយប្អូនគាត់កើតជំងឺមហារីកមាត់ស្បូននិងដុំគីសសូមបងជួយប្អូនផងទោះជាបែបនេះក្តីលទ្ធផលមិនទាន់ត្រូវបានអ្នកស្រីត្រីដាណាធ្វើការឆ្លើយតបនៅឡើយទេយើងសង្ឃឹមថាអ្នកស្រីត្រីដាណានឹងជួយនាងប្រុសនាងមិនបានសុំជាលុយនោះទេគ្រាន់តែចង់លុបផលិតផលរបស់អ្នកស្រីតែប៉ុណ្ណោះបាទទោះជាបែបនេះក្តីការស្នើសុំនេះលទ្ធផលមិនទាន់ត្រូវបានអ្នកស្រីត្រីដាណាធ្វើការឆ្លើយតបនៅឡើយតែប៉ុន្តែស្រាប់តែអ្នកលេខបណ្ដាសង្គម Facebook រិះគន់រហូតដល់ថ្នាក់នាងបានបង្ខំសារបកស្រាយនិងទម្លាយពីអារម្មណ៍ពិតរបស់នាងយ៉ាងខ្លីបែបនេះថាមកពីនាងខ្ញុំមិនសុំលុយគាត់ព្រោះតែចង់បានតែរបស់លោកនឹងចង់បង្កើតមុខរបរខ្លួនឯងដើម្បីចិញ្ចឹមជីវិតបន្តព្រោះមើលទៅសិល្បៈសង្ឃឹមតិចណាស់អរគុណបងបងសារព័ត៌មានអរគុណបងស្រីចិត្តធរដែលតែងតែជួយបងប្អូនខ្មែរយើងគាត់ជាអ្នកមានម្នាក់កើតចេញពីអ្នកក្រហើយអរគុណដែលគាត់បង្ហាញពីទឹកចិត្តល្អមិនប្រកាន់មិនអួតអាងពីជីវិតហៃសូគឺគាត់បង្ហាញតែគំនិតល្អល្អនិងជួយបងប្អូនមិនខ្វល់មិនហត់នឿយនឹងការចោះជួយបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទនេះជាការលើកឡើងរបស់បងស្រីលៀងចន្លាបាទបានចូលខមមិនក្នុងការ live របស់អ្នកស្រីត្រីដាណាដោយបងស្រីលៀងចន្លាក្រនតែសូមបាទលោកផលិតផលបាទ NNP របស់ស្រីអ្នកស្រីត្រីដាណាប៉ុណ្ណោះទេគាត់មិនបានសុំជាលុយទេដើម្បីបង្កើតជាមុខរបរបាទចិញ្ចឹមជីវិតបន្តនៅថ្ងៃអនាគតរបស់គាត់ជាចំបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការខ្វះខាតចំណុចណាមួយនោះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាប